មតិផ្ទុយគ្នាជុំវិញការអំពាវនាវឲ្យផ្អាកប្រើប្រាស់ធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានអំពាវនាវឲ្យផ្អាកការប្រើប្រាស់ធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននិងថាធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានដែលទើបប្រកាសឲ្យប្រើប្រាស់ជាសាធារណៈកាលពីថ្ងៃទី8ខែសីហាកន្លងទៅដោយក្រសួងព័ត៌មានមិនមានការបើកឲ្យពិគ្រោះយោបល់ឲ្យបានទូលំទូលាយពីគ្រប់ភាគីពាក់ព័ន្ធនោះទេបើតាមក្រុមអ្នកជំនាញសិទ្ធិមនុស្ស UN ដំណើរការពិគ្រោះយោបល់ដោយមានការចូលរួមពីគ្រប់ស្ថាប័នពាក់ព័ន្ធក្នុងការបង្កើតធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននេះបានចំណាយពេលត្រឹមតែ9ថ្ងៃប៉ុណ្ណោះនិង4ថ្ងៃក្រោយមកក៏ស្រាប់តែក្រសួងព័ត៌មានប្រកាសឲ្យប្រើប្រាស់ជាផ្លូវការតែម្ដងជុំវិញអ្វីដែលអ្នកជំនាញសិទ្ធិមនុស្សរបស់ UN បានស្នើលោកណូវីនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាបានបញ្ជាក់ថាការពិគ្រោះយោបល់ទៅលើធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានធ្លាប់មានកន្លងមកដែរប៉ុន្តែមានតិចតួចប៉ុណ្ណោះដែលនេះលោកអាចវាយតម្លៃបានថាមិនទាន់គ្រប់គ្រាន់នោះទេលោកថាការបើកឲ្យមានការពិគ្រោះយោបល់ពីសំណាក់អង្គការសង្គមស៊ីវិលទៅលើធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននេះធ្វើឡើងក្នុងរយៈពេលខ្លីជារួមការពិគ្រោះយោបល់កន្លងមកមានដែរគាត់ថាមានតិចតួចហើយមិនទាន់ជាការពិគ្រោះយោបល់មួយដែលយើងយល់ឃើញថាគួរតែធ្វើឡើងទេនៅក្នុងការរៀបចំតាក់តែងគោលនយោបាយឬមួយក៏សេចក្តីព្រៀងច្បាប់ផ្សេងផ្សេងពីព្រោះអ្វីដែលជាការរំពឹងទុករបស់ខាងប្រជាពលរដ្ឋក៏ដូចជាសង្គមស៊ីវិលឬក៏អង្គការសមាគមសារព័ត៌មានពាក់ព័ន្ធយើងចង់ឃើញមាន inclusive participation បាទ constructive participation ពីខាងដៃគូពីខាងអង្គការសារព័ត៌មាននៅក្នុងការរៀបចំគោលនយោបាយច្បាប់ពាក់ព័ន្ធជាមួយនឹងរឿងអ្នកសារព័ត៌មានហ្នឹងអញ្ចឹងហើយនៅក្នុង process កន្លងមកគឺថានៅមានការខ្វះខាតឧទាហរណ៍ដូចជារយៈពេលដែលក្រសួងលោកផ្ដល់ឲ្យមានការដាក់បញ្ចូលធៀបចូលរបស់អង្គការសង្គមស៊ីវិលមានតែប្រមាណជាតែ9ថ្ងៃទេបាទដែលយើងគិតថាគួរតែមានច្រើនជាងហ្នឹងហើយច្រើនជាងហ្នឹងគួរតែមានការជួបប្រជុំប្រឹក្សាយោបល់ឲ្យបានច្រើនជាងនេះហើយជាក់ស្ដែងយើងឃើញថាការជួបជុំប្រឹក្សាយោបល់កន្លងមកមានតែការជួបម្ដងនៅក្នុងខែ4បាទហើយនឹងការជួបម្ដងខែ4ហ្នឹងយើងអត់ទាន់បានពិនិត្យឃើញមានសេចក្តីព្រៀងអីនៅឡើយទេហើយការជួបលើកទី2ហ្នឹងគឺនៅថ្ងៃទី24ខែកក្កដាហើយបន្ទាប់មកទៀតគឺក្រសួងលោកទទួលយកធៀបចូលហ្នឹង deadline ត្រឹមតែថ្ងៃទី2ខែសីហាហើយមានរយៈពេលតែ4ថ្ងៃទេដែលក្រសួងលោកផ្ដល់ការជជែកហើយនឹងដាក់ធៀបចូលពីអង្គការពាក់សង្គមស៊ីវិលពាក់ព័ន្ធហើយអត់មានការត្រឡប់មកជជែកជាមួយអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានវិញទេគឺដាក់សម្ពោធឲ្យប្រើប្រាស់យកតែម្ដងអញ្ចឹងសម្រាប់ជាយោបល់គឺថាខ្ញុំគិតថានៅមានចំណុចមួយចំនួនដែលខ្ញុំគិតថាយើងអាចធ្វើបានល្អប្រសើរជាងអ្វីដែលយើងបានធ្វើកន្លងមកហ្នឹងហើយប្រកបដោយការស្ថាបនានិងការទទួលយកនៅអ្វីដែលជាធៀបចូលដែលលើកស្នើឡើងដោយខាងអង្គការដៃគូពាក់ព័ន្ធបាទយ៉ាងណាមិញលោកហ៊ុយវណ្ណៈប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាយល់ថាសម្រាប់ភាគីអង្គការសហប្រជាជាតិហាក់បីដូចជានៅតែមានភាពមិនច្បាស់លាស់ទៅលើកិច្ចការឬគោលបំណងរបស់ក្រសួងព័ត៌មានកម្ពុជាដូច្នេះភាគីដែលមិនច្បាស់លាស់គួរអង្គុយតុពិភាក្សាជាមួយកម្ពុជាជៀសវាងការប្រើប្រាស់យន្តការហាមឃាត់លោកហ៊ុយវណ្ណៈសង្កត់ធ្ងន់ដូច្នេះថា
ចំពោះខ្ញុំយល់ឃើញថាវាគាត់ជាការមានភាពសុពេចសុពលអ្វីដែលជាការដឹកនាំការនេះរបស់ខាងពី UN ហ្នឹងគឺវាបង្ហាញពីភាពសុពេចសុពលឬយល់មិនច្បាស់ពីគោលបំណងហើយខ្ញុំគិតថាភាគីដែលមិនទាន់ច្បាស់គួរតែអង្គុយហើយជជែកគ្នាជាជាងហាមឃាត់ហ្មងពីពួកពាក្យថាសេរីភាពពាក្យថាសិទ្ធិអីនេះវាជាការងារសកលហ្មងវាមិនមែនការងារដែលឡែកទេហើយអ្វីដែលជាការបង្រ្កាបរបស់ក្រសួងខ្ញុំជឿថាមានគោលដៅនៅក្នុងលើកកម្ពស់សិទ្ធិសេរីភាពដែលមាននេះអាចមានកម្រិតជាលក្ខណៈសកលហ្មងនៅពាក្យថ្លៃថ្នូរជាក្រមសីលធម៌ប៉ុន្តែរឿងដែលធំហើយមានចំណោទនេះគឺរឿងយល់អត់ច្បាស់យល់អត់ច្បាស់ពីគោលបំណងដែលក្រសួងរៀបចំហើយយល់អត់ច្បាស់ក្រុមសារដែលបានដាក់ចេញមកហើយខ្ញុំអាចឧទាហរណ៍បានរឿងអីសហគមន៍សហព័ន្ធសាព័ត៌មានសមាគមធ្វើកម្មសិលធម៌157បែរជារយចំណុចឯកជនអត់ឃើញហើយមករិះគន់របស់ក្រសួង457អញ្ចឹងទៅចំណុចវានៅកន្លែងដែលយើងយល់គ្នាអត់ច្បាស់ខ្ញុំគិតថារយចំណុចកែលម្អឬថាភាពច្បាស់លាស់នេះប្រហែលជាអាចដោះស្រាយបានបាទដំណើរការរៀបចំនិងនីតិវិធីនៃការពិគ្រោះយោបល់ទៅលើធម្មនុញ្ញវិជ្ជាជីវៈសាព័ត៌មានត្រូវបានធ្វើឡើងដោយបើកទូលាយឲ្យមានការចូលរួមយ៉ាងផុសផុលប្រកបដោយបរិយាប័ន្នពីសំណាក់តួអង្គទាំងអស់ក្នុងវិស័យប្រព័ន្ធផ្សព្វផ្សាយនេះជាការបញ្ជាក់របស់លោកទេពអស្ដារិទ្ធអ្នកនាំពាក្យក្រសួងព័ត៌មានបាទសូមជម្រាបជូនថាដំណើរការរៀបចំក៏ដូចជានីតិវិធីទាំងឡាយពាក់ព័ន្ធនឹងដំណើរការនៃការប្រកួតច្បល់ត្រូវបានប្រព្រឹត្តទៅប្រកបដោយការបើកទូលាយហើយមានការចូលរួមបាទយ៉ាងផុសផុលដោយបរិយាប័ន្នពីសំណាក់តួអង្គពាក់ព័ន្ធទាំងអស់ក្នុងវិស័យព័ត៌មាននិងសោតទស្សន៍កម្ពុជាហើយក្នុងដំណើរការទាំងមូលដែលមានរយៈពេលប្រមាណជា4ខែបាទគឺចាប់ផ្ដើមតាំងពីពេលការបើកដំណើរការនៅក្នុងខែមេសាឆ្នាំ2024រហូតដល់ថ្ងៃដែលយើងប្រកាសដាក់ឲ្យអនុវត្តនៅធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននេះបាទប៉ុន្តែប៉ុណ្ណោះតួអង្គទាំងអស់ដែលបានមកចូលរួមនៅក្នុងដំណើរការនៃការរៀបចំធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានក្នុងនោះគឺតាមរយៈសិក្ខាសាលាធំៗចំនួន2លើកបាទធំៗនៅក្នុងដំណើរការរៀបចំហ្នឹងគឺមានចំនួនមនុស្សចូលរួមសរុបបាទទាំងសិក្ខាសាលាទី1និងទី2រួមបញ្ចូលគ្នាគឺមានចំនួនប្រមាណ550រូបបាទហើយនៅក្នុងសិក្ខាសាលានោះដែរគឺអ្នកដែលចូលរួមទាំងអស់គឺបានផ្ដល់មតិយោបល់ទាំងសំណេរនិងដោយផ្ទាល់បាទការលើកឡើងជាសំណុំពរនៅក្នុងសិក្ខាសាលានៅក្នុងកិច្ចពិភាក្សានានាបាទព្រមទាំងបានចូលរួមផ្លាស់ប្ដូរយោបល់គ្នាយ៉ាងទូលំទូលាយដើម្បីផ្ដល់ធាតចូលក្នុងដំណើរការរៀបចំធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានរបស់យើងបាទរហូតដល់យើងទទួលបាននៅលទ្ធផលដែលយើងសប្ដាហ៍ថ្ងៃកំពុងតែអនុវត្តនេះគឺធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានសម្រាប់កម្ពុជាបាទរីឯស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍ឆ្លើយតបដែលថាធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានគឺជាព្រឹត្តិការណ៍ផ្លូវច្បាប់ដើម្បីការពារអ្នកសារព័ត៌មាននិងសាងទំនុកចិត្តសាធារណៈលើប្រព័ន្ធផ្សព្វផ្សាយដូច្នេះការអំពាវនាវឲ្យព្យួរធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានពីសំណាក់អ្នកជំនាញសិទ្ធិមនុស្ស UN គឺជាការមាក់ងាយដល់កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់ក្រមសីលធម៌និងស្តង់ដារអ្នកសារព័ត៌មានគ្រប់ទម្រង់នៃប្រព័ន្ធផ្សព្វផ្សាយព្រោះធម្មនុញ្ញវិជ្ជាជីវៈ
សារព័ត៌មាននេះបានបំរើជាស្តង់ដារអនុវត្តជាតិដែលបង្ហាញផ្លូវដល់ភាគីពាក់ព័ន្ធក្នុងការចូលរួមចំណែកដល់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យទន្ទឹមនឹងការលើកកម្ពស់សេរីភាពសារព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិបើតាមស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិបានបំភ្លឺទៀតថាធម្មនុញ្ញនេះត្រូវបានតាក់តែងឡើងដោយផ្អែកទៅលើកិច្ចពិគ្រោះយោបល់និងវាយតម្លៃយ៉ាងទូលំទូលាយជាមួយភាគីពាក់ព័ន្ធក្នុងវិស័យប្រព័ន្ធផ្សព្វផ្សាយរួមមានអ្នកសារព័ត៌មានសមាគមប្រព័ន្ធផ្សព្វផ្សាយនិងស្ថាប័នពាក់ព័ន្ធដើម្បីធានាបាននូវបរិយាកាសអំណោយផលសម្រាប់វិជ្ជាជីវៈសារព័ត៌មានប្រកបដោយទំនួលខុសត្រូវនិងលើកកម្ពស់សេរីភាពសារព័ត៌មានមតិយោបល់របស់សមាគមសារព័ត៌មាននិងភាគីពាក់ព័ន្ធនានាត្រូវបានយកមកពិចារណានិងដាក់បញ្ចូលយ៉ាងយកចិត្តទុកដាក់ធម្មនុញ្ញនេះត្រូវបានបង្កើតឡើងដោយអ្នកសារព័ត៌មាននិងសម្រាប់អ្នកសារព័ត៌មានដើម្បីបម្រើផលប្រយោជន៍វិជ្ជាជីវៈនិងរក្សាទំនុកចិត្តសាធារណៈ